លោកគ្រូត្រឡប់មកដោយលោកគ្រូលើកឡើងខាងដើមមកបើយើងមើលពីទស្សនវិជ្ជានៅក្នុងតំបន់អាស៊ានយើងកម្ពុជាមានរបាយការណ៍មួយកាលពីដើមឆ្នាំបានលើកឡើងថាប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1ដែលមានពលរដ្ឋការជំងឺផ្លូវចិត្តច្រើនជាងគេសម្រាប់លោកគ្រូជាក់ស្ដែងមើលឃើញចឹងដែរទេឬមួយក៏យ៉ាងម៉េចដែរនៅក្នុងបរិបទសង្គមកម្ពុជាយើងនៅពេលបច្ចុប្បន្ននេះលើសនឹងលើសនឹងបែបម៉េចវិញលោកគ្រូខ្ញុំចាំស្ថិតិហ្នឹងក៏ខ្ញុំបានយកមក post នៅក្នុងបណ្ដាញសង្គមដែរចឹងណាដូចជាស្ថិតិពីគេហៅ World Mental Health ចា៎បាទដែលគាត់និយាយថាយើងមានអត្រាផ្នែកផ្លូវចិត្តខ្ពស់ជាងគេរហូតដល់ 12% ជាងមិនមែន 12% គាត់ទៀតជាង 12% ហើយមានរបាយការណ៍មួយទៀតពីការសិក្សាស្រាវជ្រាវពីសាកលវិទ្យាល័យល្បីមួយរបស់អាមេរិកក៏បានលើកឡើងថាប្រទេសយើងជាប្រទេសដែលមានការថែទាំសុខភាពផ្នែកផ្លូវចិត្តទាបជាងគេបំផុតទៀតយ៉ាងហ្នឹងរបាយការណ៍ហ្នឹងដែលមានប៉ុន្តែបើសិនជាយើងជាអ្នកសិក្សាស្រាវជ្រាវយើងនឹងឃើញស្ថិតិហ្នឹងខ្ពស់ជាងហ្នឹងទៀតចា៎ការសិក្សាស្រាវជ្រាវមួយរបស់សេប៉ុនស្គីគាត់ជា professor មួយគាត់ជាសាស្ត្រាចារ្យមួយនៅអាមេរិករកឃើញស្ថិតិហ្នឹងខ្ពស់ជាងហ្នឹងទៀតយើងមានតកតងទៅនឹងបញ្ហាថប់បារម្ភជំងឺថប់បារម្ភរហូតដល់27% ជាង27នឹងការសិក្សាស្រាវជ្រាវឆ្នាំបើខ្ញុំចាំមិនខុសទេឆ្នាំ2018ការសិក្សាស្រាវជ្រាវហ្នឹងជំងឺធ្លាក់ទឹកចិត្តមានរហូតដល់16%ជាង6%ជំងឺបាក់ស្បាក់មាន7%ជាងចា៎បាទបើប្រៀបធៀបស្ថិតិគេហៅ global rate ស្ថិតិភពលោកជំងឺផ្នែកផ្លូវចិត្តមានដូចជាជំងឺបាក់ស្បាក់មានចន្លោះពី 2% ទៅ 3% ប៉ុណ្ណោះប៉ុន្តែយើងមានជាង 7% ចាជំងឺថប់បារម្ភគេមានចន្លោះ8ទៅ 9% ប៉ុន្តែយើងមាន 27% បាទជំងឺធ្លាក់ទឹកចិត្តយើងមាន 16% គេមានលោកប្រហែលជា 3-4% ប៉ុណ្ណោះថា 5% ចុះយើងអាហ្នឹងគេហៅ global rate បានន័យថាស្ថិតិទូទៅនៅក្នុងភពលោកប៉ុន្តែបើយើងឆ្លោះបញ្ចាំងពីយើងខ្ពស់បាទហើយនៅពេលដែលយើងឆ្លងកាត់សម័យ COVID ស្ថិតិហ្នឹងស្ទើរតែគុណទាំងពីរបាទអត្រាធ្វើអត្តឃាតអត្រាបញ្ហាផ្លូវចិត្តតាមសាលារៀនអ្វីដែលខ្ញុំមើលការសិក្សាស្រាវជ្រាវខ្ពស់អត្រានៃការប្រើប្រាស់គ្រឿងសង្វឹងក្នុងចំណោមយុវជនកើនឡើងបាទមានការសិក្សាស្រាវជ្រាវមួយរបស់ក្រសួងអប់រំជាមួយ UNICEF រកឃើញថាក្មេងនៅតាមសាលាបានត្អូញត្អែពីបញ្ហាផ្នែកផ្លូវចិត្តរបស់គេរហូតដល់ជាង 70% នៅក្នុងចន្លោះពេល COVID ចា៎ហើយសួរថានៅក្នុងចន្លោះពេល COVID យើងបានផ្ដល់សេវាផ្នែកផ្លូវចិត្តប៉ុណ្ណាដែរតិចតួចបំផុតក្រោយពេល COVID គេហៅ post COVID ក្នុងភាសាអង់គ្លេសគេប្រើពាក្យ post COVID បានន័យថា post COVID intervention ការធ្វើអន្តរាគមន៍ក្រោយCOVID ក្រោយការឆ្លងជំងឺ COVID ហ្នឹងតែយើងបានធ្វើអន្តរាគមន៍ប៉ុណ្ណាចាតិចតួចបំផុតឃើញណាបាទបន្ទាប់មកយើងប្រឈមមុខនឹងវិបត្តិសេដ្ឋកិច្ចទៀតផ្ទួនផ្ទួនផ្ទួនចាខ្ញុំហ៊ាននិយាយថាស្ថិតិហ្នឹងវាមិនចុះទេ
ហេតុអីដោយសារតែវិបត្តិផ្ទួនផ្ទួនប៉ុន្តែការធ្វើអន្តរាគមន៍របស់យើងហាក់បីដូចជាស្ទើរតែគ្មានជាពិសេសគឺនៅក្នុងតាមបណ្ដាក៏ស្ថាប័នអប់រំស្ថាប័នអប់រំសាធារណៈបានន័យថាស្ថាប័នអប់រំរដ្ឋស្ទើរតែគ្មានតែម្ដងឬខ្ញុំប្រាប់ពាក្យថាគ្មានព្រោះខ្ញុំអត់ដែរឮថាមានប៉ុចចឹងណាបាទស្ថាប័នឯកជនអាចមានខ្លះខ្លះចឹងណាហើយយើងមើលទៅក្នុងសហគមន៍ក្រៅពីអង្គការក្រៅរដ្ឋាភិបាលមួយចំនួនតូចធ្វើការផ្នែកផ្លូវចិត្តយើងមិនមើលឃើញថានៅក្នុងសហគមន៍យើងភូមិឃុំយើងមានសេវាផ្នែកផ្លូវចិត្តឬមួយក៏រហូតដល់មិនធំថាភូមិឃុំទេយើងថាដល់ស្រុកទៀតក៏យើងអត់មានសេវានឹងផ្ដល់ឲ្យសហគមន៍ដែរឬមួយក៏ថ្នាក់ខេត្តយើងអត់ឃើញផងឃើញណាចាលោកគ្រូថាតើដល់ពេលនៅដែលរៀបរដ្ឋាភិបាលគួរតែបង្កើតសេវាពិភាក្សាផ្លូវចិត្តនៅតាមភូមិសង្កាត់ឬក៏សហគមន៍បាទបើសិនជាសួរថាដល់ពេលហើយនៅដល់ពេលយូរហើយចាដែលយើងគួរគិតគូរប៉ុន្តែបើយើងសួរថាតើគួរគិតគូរពីពេលណាទៅគឺគិតគូរពីពេលណាដែលយើងអាចធ្វើបានគឺព្យាយាមធ្វើភ្លាមតិចក៏ដោយច្រើនក៏ដោយខ្ញុំលើកទឹកចិត្តខ្លាំងមែនតើខ្ញុំឃើញក្រសួងសុខាភិបាលចាប់ផ្ដើមចេញដំណើរខ្ញុំពិតជាត្រេកអរមែនតើឃើញក្រសួងសុខាភិបាលបានបង្កើតយុទ្ធសាស្ត្រ5ឆ្នាំបើខ្ញុំចាំមិនខុសទេ5ឆ្នាំឬមួយក៏យុទ្ធសាស្ត្រ10ឆ្នាំដែលគាត់បានលើកឡើង strategic plan របស់គាត់នឹងតកតងទៅនឹងផ្នែកផ្លូវចិត្តប៉ុន្តែយើងដឹងហើយថាក្រសួងសុខាភិបាលគឺធ្វើតកតងទៅនឹងការព្យាបាលចា៎បាទការព្យាបាលផ្នែកផ្លូវចិត្តបានន័យថាការប្រើប្រាស់ថ្នាំចា៎នៅក្នុងសេវាផ្នែកផ្លូវចិត្តការប្រើប្រាស់ថ្នាំតែមួយមុខមិនគ្រប់គ្រាន់ទេបាទមិនជាពាក្យសម្ដីខ្ញុំទេជាពាក្យសម្ដីរបស់ WHO អង្គការសុខភាពពិភពលោកការធ្វើអន្តរាគមន៍ទាក់ទងទៅនឹងផ្នែកផ្លូវចិត្តគឺការធ្វើអន្តរាគមន៍តាមរយៈការប្រឹក្សាយោបល់ដែលយើងហៅ counseling ឬមួយក៏ psychotherapy ហ្នឹងនៅស្រុកគេគេមាន community mental health ការអប់រំការលើកកម្ពស់យល់ដឹងពីសុខភាពផ្នែកផ្លូវចិត្តអីហ្នឹងគឺយើងត្រូវធ្វើចា៎បាទហើយការប្រើប្រាស់ថ្នាំជាជំរើសចុងក្រោយបំផុតបាទចា៎យើងនៅក្នុងខ្ញុំចាំការខ្ញុំនៅក្មេងគេប្រើពាក្យមួយទៀតគេថាការពារភាសាជាងព្យាបាលឃើញណាបាទការការពារសំខាន់ណាស់កុំរហូតដល់មនុស្សឈឺរត់រថ្នាំហើយបានយើងព្យាបាលមែនទេប៉ុន្តែខ្ញុំរីករាយមែនតើដែលក្រសួងសុខាភិបាលចេញគោលការណ៍ហ្នឹងតែខ្ញុំមើលឃើញនៅក្រសួងអប់រំនៅក្រសួងសង្គមកិច្ចដែលអត់តាន់ឃើញមានគោលការណ៍ហ្នឹងអត់មានផែនការយុទ្ធសាស្ត្រហ្នឹងកើតឡើងអញ្ចឹងខ្ញុំលើកទឹកចិត្តក្រសួងអប់រំក្រសួងសង្គមកិច្ចគួរតែចាប់ផ្ដើមការងារទាំងអស់ហ្នឹងចា៎បើក្រសួងអប់រំផ្ដើមចេញពីសាលារៀនក្នុងការបាក់សាដើមចេញពីសាលារៀនហើយបើសួរថាសាលារៀនគួរផ្ដើមចេញពីណាផ្ដើមចេញតាំងពីមត្តេយ្យតាមចេញតាំងពីដូចខ្ញុំបានលើកឡើងអញ្ចឹងថាផ្ដើមចេញតាំងពីនៅក្នុងគ្រួសារតាំងពីគេចាំកំណត់មកប៉ុន្តែក្នុងនាមក្រសួងអប់រំគឺផ្ដើមចេញតាំងពីសាលាមត្តេយ្យការថែទាំសុខភាពផ្នែកផ្លូវចិត្តបាទ
េទីនមានប្រសិទ្ធភាពជួយជំរុញឲ្យកុមារញ៉ាំបាយបានអាពេទីនវីតាមីន A ជួយឲ្យកុមារឡើងទម្ងន់លូតកម្ពស់និងមានសុខភាពល្អស័ក្តិសមបំផុតសម្រាប់អ្នកមានជំងឺមិនឃ្លានអាហារឬមិនចង់បរិភោគអាហារកុមារលូតលាស់យឺតឬកុមារចុះស្គម